shooting today. ដងឯងថាអូនហ្នឹងមាននៅយ៉ាងម៉េចនៅក្នុងជីវិតរបស់បងអូនហ្នឹងគឺជាស្នេហាដំបូងក៏ដូចជាស្នេហាចុងក្រោយរបស់បងដែរបងស្នេហ៍អូន